រដ្ឋបាលខេត្តពោធិ៍សាត់បានត្រៀមកងកម្លាំងនិងប្រជាការពារជិត 1,500 នាក់រួចជាស្រេចដើម្បីចូលរួមការពារសុខសុវត្ថិភាពសម្រាប់ធ្នាប់សាធារណៈជូនដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលអញ្ជើញមកក្នុងក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្នុងអំឡុងពេលនៃពិធីបុណ្យភ្ជុំបិណ្ឌដោយកម្លាំងអាវុធហត្ថខេត្តមានចំនួន70នាក់កម្លាំងនគរបាលខេត្តនិងក្រុងពោធិ៍សាត់មានចំនួន610នាក់និងប្រជាការពារមានចំនួន814នាក់នៅក្នុងឱកាសនេះដែរអេដាមធូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានសំណេះសំណាលនិងផ្ដាំផ្ញើតល់កងកម្លាំងទាំងអស់ត្រូវយកចិត្តទុកដាក់ហើយជាពិសេសបំពេញភារកិច្ចយ៉ាងដូចនេះថាការងារសន្តិសុខស្ដាប់នាំក្នុងឱកាសបុណ្យជុំបិណ្ឌប្រពៃណីជាតិរបស់យើងនេះយើងត្រៀមរួចជាស្រេចដើម្បីការពាររៀបចំស្ដាប់ត្រឹមសាធារណៈជូនគុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងក្នុងខេត្តទាំងក្រៅខេត្តសម្រាប់សុខសុវត្ថិភាពក្នុងការមកកសាន្តឬក៏ទស្សនាខេត្តពោធិ៍សាត់ទីបណ្ដារាជធានីខេត្តផ្សេងផ្សេងនៃលោកចង់ស្គាល់ខេត្តពោធិ៍សាត់គឺយើងបានរៀបចំទទួលពួកគាត់ស្វាគមន៍ពិសេសគឺសន្តិសុខសម្រាប់ភ្នាក់ងារសាធារណៈនឹងឯងដែលជាកិច្ចការងារសំខាន់បើសិនជាការធ្វើដំណើរមកពិបាកណាហើយមានបញ្ហាច្រើនណាអសន្តិសុខអាហ្នឹងមិនដឹងថាគេមកខេត្តយើងវាមិនទេហើយប្រជាជនយើងក៏មិនដឹងសុបាយមិនដែរហើយកិច្ចការងារទាំងអស់នេះគឺជាគោលនយោបាយនិងវត្តវិជារបស់ប្រមុខរដ្ឋាភិបាលរបស់យើងគឺសម្តេចមហាប្រវត្តិបតីគុនម៉ណៃនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងលោកស្រីតែក្រើនរំលឹកជាប្រចាំឲ្យរាជធានីខេត្តទាំងអស់គឺត្រូវមានការប្រុងប្រយ័ត្នបដិញ្ញាចិត្តលះបង់គ្រប់យ៉ាងទៅមុខដើម្បីឲ្យប្រជាជនរបស់យើងបានសេចក្តីសុខសេចក្តីចម្រើនហើយក្នុងឱកាសបុណ្យជុំបិណ្ឌនេះជាបុណ្យប្រពៃណីដែលពួកគាត់ត្រូវសប្បាយសប្បាយអញ្ចឹងការសប្បាយរបស់គាត់នេះគឺមិនឲ្យមានអ្វីដែលកើតឡើងទៅជាទុក្ខលំបាកសម្រាប់គាត់ទៅវិញទេអញ្ចឹងកម្លាំងកងកម្លាំងប្រដាប់អាវុធរបស់យើងទាំងអស់ទាំងជាការពារជាង 1,000 នាក់នេះគឺបានត្រៀមរួចជាស្រេចហើយនឹងសម្រាប់ទៅនៅក្នុងក្រុងកោសាត់ទេនៅតាមក្រុងស្រុកទៀតគឺកម្លាំងរបស់យើងគឺបានត្រៀមទាំងអស់កម្លាំងទាំង3ប្រភេទណាមានកម្លាំងអាវុធហត្ថនគរបាលនិងប្រជាការពារបូកជាមួយនឹងគណៈប្រជាការរដ្ឋបាលឯកភាពមូលដ្ឋានអាជ្ញាធរដែនដីគ្រប់ដំណាក់ណាស់ហ្នឹងគឺត្រូវត្រៀមរួចជាស្រេចដើម្បីការពារសន្តិសុខសម្រាប់នៅសាធារណៈនេះក្នុងនាមគណៈប្រជាការរដ្ឋបាលឯកភាពខេត្តគឺសំណូមពរទៅដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ទាំងក្នុងខេត្តទាំងក្រៅខេត្តត្រូវមានការប្រុងប្រយ័ត្នទាំងអស់គ្នាកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទគឺត្រៀមអាជ្ញាធរដែនដីគ្រប់ដំណាក់ត្រៀមជួយពុកម៉ែបងប្អូនហើយតែអ្វីដែលសំខាន់គឺពុកម៉ែបងប្អូនខ្លួនឯងត្រូវទប់អារម្មណ៍ស្មារតីពិសេសគឺពិសាគ្រឿងស្វឹងភាសាគ្រឿងស្វឹងគឺយើងអាចធ្វើឲ្យយើងមានបញ្ហាដែរដោយសារយើងទៀនណាយើងខ្លះហានវាអាចធ្វើឲ្យបញ្ហាប្រឈមពិសេសគឺបញ្ហាចរាចរណ៍នេះគឺមានអាចគ្រោះថ្នាក់ដល់អាយុជីវិតរបស់យើងក៏ថាបានដែរអញ្ចឹងអាយុជីវិតគឺមានតម្លៃហើយមានតែមួយទេជាងយើងត្រូវការពាររៀងៗខ្លួនណាហើយជាមួយនឹងកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរដែនដីរបស់យើងគឺបានប្រាជ្ញាចិត្តរួចអស់ហើយដើម្បីជួយជ្រោមជ្រែងគ្រប់បែបយ៉ាងដើម្បីឲ្យពុកម៉ែបងប្អូនរបស់យើងបានសុខសวัสดิភាពពិសេសក្មួយៗបងប្អូនកម្មករកម្មការនីទាំងអស់ដែលមកពីរាជបណ្ដារាជធានីខេត្តទាំងអស់ដែរដែលបានមកស្រុកកំណើតរបស់យើងនេះអញ្ចឹងយើងធ្វើដំណើរតាមផ្លូវគឺសวัสดิភាពទី1គឺចរាចរណ៍នឹងគឺជាអត្ថភាពដែលយើងត្រូវប្រុងប្រយ័ត្នរៀងៗខ្លួនទាំងអស់គ្នាបាទសូមអរគុណអូយ